ឹកទី1វិញសុភមង្គលក្រហមជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវលុកតាន់ជាកីឡាករនៃព្រះរាជាណាចក្រថៃធាក់ឆ្វេងម្ជើងទៅលើលុកតាន់ឡូដើរចូលមករកលុកតាន់មកពូល B ឃើញលុកតាន់នេះខ្សោយជាងគេហើយមកពូល A ឃើញមានដុំកៅដាបាទវត្តមានបាត់រហូតពីប្រកួតហើយបាទអ្នកបន្ទុកខ្ពស់ជាងគេនៅក្នុងពូលនីមួយៗពូល A កម្ពុជាយើងមានផាន់ក្រាន់ពូល B មានលំឡែងហើយជាអាចពីរនាក់ហ្នឹងគាត់នឹងទៅជួបគ្នានៅវគ្គប្រដាច់ប្រត់ហើយព្រោះបាននិយាយពីបន្ទុកគាត់ខ្ពស់ជាងគេក្នុងពូលហើយទាំងពីរនាក់គាត់ឆ្វេងទៅលើលុកតាន់បាទចូលទឹកឆ្វេងទៅលើលោកតាន់លោកតាន់ថយផុតវែងម៉ារៃមកលើវែងសុភ័ក្រដែលរិចស្ដាំម៉ារៃទៀតទៅលើវែងសុភ័ក្រវែងសុភ័ក្រដើរចូលចូលចាប់បោះជង្គង់ស្ដាំមួយចូលពេញមួយជង្គង់ជង្គង់ស្ដាំមួយជង្គង់ទៀតពេញមួយជង្គង់ស្រងឆ្វេងបានមួយជង្គង់ជង្គង់ឆ្វេងថែមមួយទៀតទៅលើលោកតាន់ស្ដាំមួយទៀតទៅលើលោកតាន់ស្ដាំមួយទៀតស្ដាំទៀតឆ្វេងទៀតបាច់កញ្ញាក្រាលលោកលងកន្ធនមកបែកបន្តការប្រកួតគាត់ឆ្វេងឆ្វេងពីរជើងស្ទួន double kick ទៅលើលោកតាន់ឆ្វេងស្ដាំកែកបត់ស្ដាំមួយទៀតរុញចេញគាត់ឆ្វេងមិនដល់វែងស្ដាំធាក់ស្ដាំមួយជើងទៅលើវែងសុភ័ក្រវិញតន់ឆ្វេងជើងរុញចេញរុញរុញហើយក៏ជុំគុំស្ដាំញុកចូលមួយជង្គង់កែងរុះមួយកែងជុំគុំស្ដាំវែងសុភ័ក្រជុំគុំលោកតាន់ជុំគុំសុភ័ក្រកាច់ជុំគុំសុភ័ក្រមួយជង្គង់បោះចូលឡមកទៅមួយជង្គង់ទៀតពេញពេញមួយជង្គង់ទៀតមួយជង្គង់អូ5ជង្គង់អាញាកដាលបំបែកញារូបភាពនៃការប្រកួតជូនអ្នកមីងម៉ាប់ជាពិសេសអរគុណអ្នកមីងដែលទើបមកពីស្រុកកំណើតហើយសម្រាប់អង្គរបាត់ហត់ទេហើយជូនពរអ្នកមីងសុខភាពល្អព្រមទាំងក្រុមគ្រួសារបងប្រុសបងស្រីនិងគួយគួយផងបាទជង្គង់ស្រាប់ជង្គង់ស្រាប់ទៀតចំទឹកទី1ទទួលនៅមតិផលថ្មីនេះសូមឲ្យទទួលបានស្ត្រីសុខសុភមង្គលក្នុងក្រុមគ្រួសារសុខភាពល្អកម្លាំងបរិបូរណ៍មាំមួនព្រមទាំងក្រុមគ្រួសារបន្ត្រាបត្រីចៅប្រុសចៅស្រីនិងម៉ាយីផងដែរបាទសូមទេវតាឆ្នាំថ្មីបីបាច់ថែរក្សាលោកសូមសពប្រកបប្រីសុខគ្រប់ប្រការបាទឥឡូវយើងមកទស្សនាការប្រកួតជាបន្តវែងឆ្វេងឆ្វេងស្រាំទុកស្រាំមួយជើងទៀតទៅលើលោកតាន់វែងសុភមង្គលក្រហមទុកឆ្វេងមួយជើងទៅលើសុភ័ក្រដល់ចូលទុកស្រាំចាប់ជើងរមូតវិញឆ្វេងឆ្វេងឆ្វេងតុកស្រាំមកជើងទៀតទៅលើលោកតាន់បាទមើលទៅបែបមិននៅទេមិនធារទេព្រោះអាជើងហ្នឹងធ្លាប់របួសច្លោច្លោច្លោតុកស្រាំពីរជើងទៅលើលោកតាន់ឆ្វេងឆ្វេងឆ្វេងតុកស្រាំទៀតទៅលើលោកតាន់ទៅទៀតហើយឆ្វេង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 តាមតាមតុកស្រាំមកជើងទៀតទៅលើលោកតាន់ឆ្វេងតារិឆ្វេងម្ដាយទៅលើលោកតាន់ខាវឆ្វេងបបៃឃុំ
ហើយឆ្វេងរាក់ស្ដាំគាត់ឆ្វេងឆ្វេងឆ្វេងគាត់ស្ដាំគាត់ស្ដាំទៀតអូឆ្វេងឆ្វេងសើចស្ដាំចូលអោបចាប់ហើយក៏ជ្រែកអញ្ញាកដាលុកលងបន្ថនបបែកតោះឆ្វេងជើងទៅលើសភាសភាដើរចូលប្រូកណ្ដាប់ដៃចាប់ជាប់ហើយក៏បាទផ្ញើជូនដល់អូនប្រុសដានៅខាងកំពង់ធំបាទហើយនឹងអូនសំឡាញ់អានេះនៃតូម៉ាហើយនឹងមិត្តភក្តិអ្នកខែកំពង់ធំសំឡាញ់ភក្ត្រាហើយពូឡាយផងបាទឥឡូវទស្សនាកាប់គាត់តោះឆ្វេងមួយជើងមកលើវិញសភាឆ្វេងឆ្វេងឆ្វេងតុតស្រាំមកជើងវិញទៅលើលុកតាខាវឆ្វេងខាវឆ្វេងកែកបាត់ខាវស្រាំចូលអោបចុងគុំលុកតាន់ចុងគុំលុកតាន់អាញាក្រាលអន្តរាគមបបែកខាវឆ្វេងសើចស្រាំតុតស្រាំទៅលើលុកតាន់អូហូយខាវឆ្វេងសើចស្រាំតុតស្រាំអូទៅហើយដេញផុតទេលោកតាន់តុតឆ្វេងចាប់ជើងតុតស្ដាំតុតស្ដាំវិញអូវ៉ាវតុតតល់តែដាច់ចន្ទិលបាទបន្តការប្រកួតអញ្ញាក្ដាលមិនរួមទេដល់ចូលឆ្វេងស្ដាំតុតស្ដាំទៀតទៅលើលោកតាន់អញ្ញាក្ដាលធ្វើការរាប់ទៅលើលោកតាន់ហើយបៃកង់ឬក៏អាចនិយាយបានថាបាក់ចន្ទិលទៅហើយ5 6 7 8បាទពេលវេលាជិតអស់ហើយអាចនឹងផុតទឹកនេះទេបាទបាទទស្សនាទឹកទី3នៃការប្រកួតបង្គោលក្រហមវែងសុភ័ក្រជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវលោកតាន់ជាកីឡាករនៃព្រះរាជាណាចក្រថៃដែលរិទ្ធឆ្វេងធាក់ស្ដាំលោលោអាចោធាក់ឆ្វេងលោកតាន់ជាយាមដូរចំហវែងសុភ័ក្រតត់ឆ្វេងតត់ឆ្វេងឆ្វេងរិចឆ្វេងឆ្វេងឆ្វេងទៅទៀតកែកចូលអោបជុំគុំបាំងពុះអូទៅបាត់ទៅហើយចូលជុំគុំអំបាញ់មិននេះបាទយើងចាំមើលភាពយឺតៗទាំងអស់គ្នាបាទ7 8មួយចង្គំអំបាញ់មិញនេះគឺជាប់សពគ្រប់តែម្ដងបាទឥឡូវយើងមើលរូបភាពយឺតៗទាំងអស់គ្នាបាទនេះចូលបោះចង្គំកាត់មកលុវិញភ័ក្រចាប់បានបួងមួយចង្គំអូពេញតែម្ដងបាទយើងឃើញថាអេប៉ែបង្គោលក្រហមកីឡាករវែងសុភ័ក្រឈ្នះបង្គោលខៀវដែលបង្គោលខៀវសន្លប់នៅក្នុងទឹកទី3បាទជាលទ្ធផលវែងសុភ័ក្រឈ្នះលោកតាន់ដែលលោកតាន់សន្លប់នៅក្នុង